ព្រះយេស៊ូវសង្ឃថ្លែងដាច់ហើយជាជំរឿងមួយដែលមានអត្ថន័យខ្លឹមសារពីរោះហើយថ្លៃថ្លាលើសពីនឹងទៅទៀតគឺមានលក្ខណៈត្រឹមត្រូវនៅក្នុងព្រះបន្ទូលគម្ពីរបរិសុទ្ធក៏វិញបានបង្ហាញអំពីលក្ខណៈសក្តិសង្គ្រោះដែលព្រះយេស៊ូវគ្រីស្ទបាន ផ្ដល់មកឲ្យយើងតាមរយៈតម្លៃបូជារបស់ទ្រង់នៅក្នុងឈាមរបស់ទ្រង់ផ្ទាល់ជំរាបនេះខ្ញុំចង់បង្ហាញជូនបងប្អូនប្រាប់ជំរាបជូនបងប្អូនតាពីវគ្គទី1វគ្គទី4ប៉ុន្តែមុននឹងចាប់ផ្ដើមខ្ញុំចង់ចាប់ផ្ដើមពីកន្លែងបន្តសិនបន្តបាន ឃ្លៀនចេញមកថាព្រះយេស៊ូវទ្រង់លោះទ្រង់សងថ្លៃដាច់ហើយមកឃ្លៀនបងប្អូនមានចំណុចបួនចំណុចខ្ញុំចង់បង្ហាញជូនពាក្យមួយម៉ាត់ព្រះយេស៊ូវព្រនាមព្រះយេស៊ូវឈ្មោះព្រះយេស៊ូវសំឡេងដែលចេញមកតំណាងរូបអង្គទ្រង់ម្នាក់គឺព្រះយេស៊ូវនោះ គឺជាព្រានាមនោះគឺជាទូអង្គនោះដែលព្រះបន្ទូលមានព្រះចែកមកថានៅក្រៅមេឃក្រៅឋានសួគ៌ផែននៅក្រៅមេឃលើដីគ្មានឈ្មោះណាគ្មានឈ្មោះណាថ្លៃថ្លាហើយអាចសង្គ្រោះមនុស្សបានឡើយមានតែឈ្មោះមួយគត់មានតែនាមមួយគត់មានតែរូបអង្គទ្រង់មួយគត់ព្រះយេស៊ូវណៃមួយម៉ាត់នឹងបងប្អូនធ្វើឲ្យយើងមានចិត្តរំភើបញាប់ញ័ររន្ធត់ អំណរហើយនឹងសង្ឃឹមប្រន្ធត់ញាប់ញ័រអំណរហើយសង្ឃឹមនៅព្រានាមនៅលើឈ្មោះតួអង្គហ្នឹងឈ្មោះព្រានាមហ្នឹងមិនត្រឹមតែឈ្មោះគេទេគឺឈ្មោះតំណាងតួអង្គហ្នឹងមួយម៉ាត់នឹងបងប្អូនហើយគឺជាពាក្យអត្ថន័យខ្លឹមសារមួយដែលយើងមានសិទ្ធនឹងគិតផុតអំពី បងភ្លើងបណ្ដាសាហើយមិនត្រឹមតែកិច្ចផុតអត់មានមេកាយអត់មាននរណាគាត់យើងមានសិទ្ធចូលទៅនៅជាមួយបងនៅនគរឋានសួគ៌នាមនោះឯងជានាមប្រសើរនាមប្រណិតនាមព្រះយេស៊ូវនាមនឹងបងប្អូនទ្រង់លោះ ទ្រង់លោះទ្រង់សងថ្លៃដាច់ហើយទ្រង់លោះទ្រង់សងថ្លៃបានន័យថាម៉េចបងប្អូនបានន័យថាទ្រង់លោះនោះមិនទាន់គ្រប់ទេមិនទាន់ច្បាស់ទេពីព្រោះលោះនោះគ្រាន់ដឹងថាលោះយើងចេញប៉ុន្តែបើយើងគិតឲ្យមែនទៅលោះនឹងបានន័យថាយកអ្វីទៅបងថ្លៃយើងលោះស្អីមួយយើងចង់បានស្អីមួយចេញយើងយកស្អីទៅលោះលោះធម្មតាយើងយកលុយយើងយកមាសទៅលោះ យើងយកគោយកកបីយកទ្រព្យសម្បត្តិយកស្រែចម្ការទៅលោះស្អីមួយបានន័យថាទ្រង់បូជាស្អីមួយសំខាន់ណាស់ទៅលោះហើយទៅសងថ្លៃបងលោះបងសងថ្លៃដាច់ហើយទ្រង់ព្រានាមទ្រង់ធ្វើកិច្ចការមួយប្រព្រឹត្តអ្វីមួយដើម្បីលោះ សងថ្លៃហើយមិនត្រឹមតែសលោះហើយសងថ្លៃល្មមមុំទេគឺសងដាច់ហើយទាំងអស់ពីអង់គ្លេសថា pay off pay off បងប្អូនយើងតែចាប់លុយគេចាប់លុយបង់ចាប់លុយទិញឡានចាប់លុយទិញផ្ទះចាប់លុយទិញស្បែកជើងទិញខោទិញអាវទិញក្រូសរីយើងជាខ្ញុំគេ យើងជាខ្ញុំគេគួរឲ្យសោកស្ដាយបងប្អូនខ្លួនខ្ញុំផ្ទាល់ខ្ញុំខ្ញុំគេគ្រប់ទិសគ្រប់ទីពីព្រោះខ្ញុំក្រខ្ញុំខ្សត់ខ្ញុំជាពាក់លុយគេខ្ញុំអត់មានលុយខាសហើយរហូតដល់ខ្ញុំជាពាក់លុយបងប្អូនស្គាល់គ្នាខ្ចីនេះខ្ចីនោះខ្ចីលុយហើយ
ខ្ញុំហើយខ្ញុំខ្លាចទៅជាខ្ញុំណាស់ហ្នឹងខ្ញុំខ្លាចទៅជាខ្ញុំបងខ្ញុំខ្លាចទៅជាខ្ញុំលៃឡានហ្នឹងមានឡានជិះប៉ុន្តែខ្ញុំឡានទេមានផ្ទះខ្ញុំផ្ទះទេបាទមកជិះខ្ញុំគេគ្រប់ទិសគ្រប់ទីតែកែខ្លះក៏ចិត្តម្ចាស់លុយខ្លះទៅក៏រៀង ຈັນອອນຕິດຕັ້ງຄາສກໍຈັດຕັ້ງຄາສກໍເຈຄາສກໍມັນເຈເດປະນິໂຍກາຈາຣານຄາສໂຕກໍຈະບາຍກໍຄາສໂຕກໍທັດຕອດເຈອີ່ຈັ່ງໃດປັ້ນແຕ່ປັ້ນແຕ່ປຽກສໍາໃດປຽກກະຕະງວນເວທວນນະມັນສູລເຕບາດບ້ອນທວນນະປັ້ນແຕ່ຂອງບາດບ້ອນທັງອໍມັນທວນສະເໝີນັ້ນຈະເປັດຈະເປັດແປຣ មានជាពាក់បាបឯងជាពាក់ព្រះបងប្អូនបាបនឹងធ្វើយើងជាពាក់ព្រះពីព្រះបរិសុទ្ធបើយើងទទួលបាបនឹងយើងប្រព្រឹត្តបាបនឹងយើងជាពាក់ព្រះធួនណាយើងខ្ញុំព្រះម៉ាយយកមិនមែនយើងឥឡូវជានេះបំរើព្រះផ្សេងជាខ្ញុំព្រះនឹងព្រះយើងជាពាក់ព្រះមកហើយព្រះកាត់ទោសយើងជាពាក់បងកាត់ទោសយ៉ាងណាគឺព្រះអង្គកំតិចយើងចោលបងរំលាយយើងចោលនៅបឹងភ្លើងឋានរក យើងជិះពាក់លុយជិះពាក់ស្អីអ្នកណាជិះជេរគេខឹងយើងវាធួនហើយបងប្អូនប៉ុន្តែមិនស្មើនឹងព្រះកំតិចយើងទាំងអស់គ្នាទាំងអ្នកខ្ចីលុយទាំងអ្នកម្ចាស់លុយទាំងអស់គ្នាទៅឋានរក់នោះធួនណាស់ប៉ុន្តែព្រះអង្គបានសងថ្លៃថ្លៃអីបងប្អូនសងថ្លៃអំពើបាបជិះពាក់ព្រះអង្គនឹងដាច់ហើយប៉ុណ្ណឹងឯងបងប្អូនសូមជម្រាប យើងចំពាក់គុណទ្រង់យើងធ្ងន់ហើយតបស្នងមិនបានឡើយមិនបានទេបងប្អូនមិនបានទេខ្ញុំឃើញលក្ខណៈនឹងធ្វើឲ្យខ្ញុំមានអំណរខ្ញុំមិនសំសោះបងប្អូនខ្ញុំមិនសំនឹងព្រះអង្គមកសង្គ្រោះព្រះអង្គមកសងថ្លៃជំពាក់ បំណុលព្រះអង្គក្នុងអំពើបាបដែលខ្ញុំធ្វើខ្ញុំមានហើយខ្ញុំប្រព្រឹត្តនោះសព្វព្រះអង្គមកជំនួសខ្ញុំវាអត់សមសោះប៉ុន្តែបងប្អូនអើយព្រះអង្គបានទ្រង់លួសសងថ្លៃអំពើបាបរបស់ខ្ញុំដាច់ហើយហើយព្រះអង្គក៏សងថ្លៃទ្រង់លួសអំពើបាបបងប្អូនទាំងអស់គ្នាដាច់ហើយខ្ញុំដូចបងប្អូនដែរចំពាក់គុណទ្រង់យ៉ាងធ្ងន់គ្មានស្អីនឹងស្តបស្នងទ្រង់ឡើយ ហើយបើកន្លែងនឹងមួយម៉ាត់នឹងបងប្អូនហើយបើយើងមិនយល់ទៀតណាបើយើងមិនយល់មិនជ្រាបមិនខ្វល់មិនគិតមិនប្រព្រឹត្តមិនអំណរមិនលើកកើនោះបងប្អូនហើយខ្ញុំសូមនិយាយមួយម៉ាត់បងប្អូនស្លាប់ថ្ងៃនេះទៅបងប្អូនយើងនឹងទៅសងថ្លៃអំពើបាបនៅឋានរស់អស់កាលជានិច្ចខ្លួនឯងហើយ ខ្ញុំមិនមែនរកគ្រូក្រក់ម៉េះមិនមែនក៏ខ្ញុំស្រឡាញ់ណាស់បើខ្ញុំនិយាយរឿងធ្ងន់ធ្ងន់យ៉ាងនោះខ្ញុំមិនប្របងអែលប្របងអែលអាកើតមហារីកយកប្រេងកាឡាលាបពីក្រៅហើយសុកចិត្តដល់អ្នកនឹងងាប់ម៉េចខ្ញុំប្រាប់ថាណែខ្ញុំប្រាប់គាត់អូនអ្នកខ្ញុំនិយាយខ្លាំងពេកអត់មកខ្ញុំនិយាយខ្លាំងពេកម៉េចខ្សឹបចាំខ្សឹបអីនិយាយខ្លាំងខ្លាំងបើរើមិញនោះអានឹងលបៀបឈួតអ៊ុំអាមលប់ល្ងងខ្លៅ យើងកុំឲ្យចូលយើងប្រាប់ថានេះមហារីកមហារីកហើយត្រូវកាត់ប្រវះត្រូវដុតត្រូវស្អីទៅដើម្បីឲ្យសង្គ្រោះជីវិតអ្នកមនុស្សនឹងមិនជីវិតទៅសង្គ្រោះរូបសាច់នឹងមនុស្សម្នាក់នឹងឲ្យរួចខ្លួនកុំឲ្យស្លាប់ដោយសារមហារីកប៉ុន្តែអប្រមទេអូខ្សឹបគ្នាវិញខ្សឹបកុំឲ្យនិយាយខ្លាំងពេកហើយនិយាយខ្លាំងគាត់លឺខ្លាំងមហារីកលឺមហារីកវាមិនបាច់លឺទេវាដឹងហើយវាធ្វើការវាបាត់ទៅហើយកំពុងស៊ីនឹងហ្នឹងឯងម្ល៉េះហ
the radiation tau. Bom chăng thế na bom pháo đó tôi cất từng ngọn nè, tôi xâm lấp chảo từng ngọn, tôi đốt chảo từng ngọn nè. Giờ na mũi giờ đốt tích rồi mũi đốt từng ngọn. Miền Nam mình nuôi lượng nhất ngon khâu thế thằng đốt từng ngọn thôi. Bởi dương smart lắm, bà phong bởi dương chalat lắm, bởi dương mình nói thong mà lá phải đốt chalat, nhưng thấu đốt tàn tích ban ấy tục chịu bịch bình. Bà phong nói ẩm bơ bạp bơ bạp biết khăn chân mà hai đi kìa si dương phong đốt chọc thịt mặt hai hai bởi dương mình prom tựa tuôn mình prom
Thoai bang kum min prom lun tu min prom korup paang min prom lek tam kang paang min prom lek truong chi macah lek truong chi macah min tram ta truong chi paang sang kroh truong chi macah tien khmien avay nang chui nea ban lai yeng thre ngro nang ve sam na tui te wing mang paun jempuh kon truong jempuh bang paun dai chue dai lun tu dai som to hai dai da tam paang nu ban រួចខ្លួនហើយខ្ញុំនឹងបង្ហាញជូនតាមចម្រៀងហ្នឹងបងបានតតមើលបងបានឃើញបងបានដឹងហើយបងមានព្រះបន្ទូលថាមួយម៉ាត់ហ្នឹងណាពាក្យមួយម៉ាត់ហ្នឹងបងខ្ញុំឮខ្ញុំឮព្រះអង្គសង្គ្រោះខ្ញុំឮព្រះអង្គសង្គ្រោះ ตรงมีบรรทุลถ้ามาเคลียร์นึงบ่าวๆปังหาญถ้าชีอภูตไฮบ์ชีเมราเคิลออฟจาบุยได้เกิดឡើងក្នុងជីវិតយើងហេតុអ្វីពីព្រោះយើងទាំងអស់គ្នាមិនអាចគ្មានសិទ្ធគ្មានលទ្ធភាពគ្មានចំណងគ្មានបំណងគ្មានអំណរនឹងលឺព្រះអង្គសង្គ្រោះនិយាយមួយយើងទេត្រូវទេបងប្អូនយើងគ្មានលទ្ធភាពមិនអាចធ្វើបានមិនចង់ធ្វើ มันสบายเถื่อมันกระรบมันเอาเกตยศอดจังเตมีระประชังมีระกาศสาหาวมีแต่ขังมีระเจมีแต่ประเจ้ามีตั้งเพียรสมเอากรกลื้อแต่เรื่องจังเป็นเรื่องยืนตุ๊บโดยตุ๊บโดยพนมเพลิงโดยไพร์หน่อรั่วโดยแต่หายแต่ลื้อเปรมเปรมตูแต่ลื้อเปรมสู้คือมันเยเยโกนเอ้ยมันไม่หนูอดเต มนุษย์เยอะกันตั้งแต่เชียงนึงมามหาอาจารย์ตอนอ่านมาปัญญาขนมปลึงอัดเต้ขยมสั้นระยะบางคนขยมสั้นระยะขยมก่อรังตีมนุษย์ปลึงมนุษย์มันลื้อเต้มันลื้อเต้บางคนอะไรนี่โดยตัววิ่งเนื้อเปิลได้ยังลื้อเปรอะองสังครัวเมียนมันตูมวยยังตัวท่าโกนเอ้ยมามัดนุเชียเนรกล ជាអភូតហេតុអស្ចារ្យជាប្រពោមួយយ៉ាងធំពីព្រោះព្រលឹងដែលស្លាប់បានលឺនោះជារឿងមួយមិនមែនជារឿងធម្មតាជាប្រពោមួយធម្មអស្ចារ្យជាប្រគុណអស្ចារ្យដែលមានសັດពីរោះដែលមកលួសមនុស្សមានបាបដូចខ្ញុំពីដើមមិនត្រឹមខ្វាក់ទេពីដើមខ្ញុំស្លាប់ពីដើមខ្ញុំមិនត្រង់ទេពីដើមខ្ញុំស្លាប់ ពីដើមខ្ញុំមានភ្លីភ្លើលងើទេខ្ញុំស្លាប់ប៉ុន្តែឥឡូវទ្រង់ប្រោះឲ្យរស់ប្រគុណអស្ចារ្យនេះជាប្រគុណអស្ចារ្យមួយកូនអើយចិត្តមិនមោះមិនមុតមោះនឹងណាមែនណាខុសស្លាប់កូនអើយឯងខ្សោយណាស់ឯងគ្មានលទ្ធភាពទេឯងគ្មានកម្លាំងទេឯងទៅមិនរួចទេប៉ុន្តែ บ่ឯងជាព្រះសង្គ្រោះឯងសង្គ្រោះឯងឯងបងខ្លែឯងរួចហើយឯងលៀងបាបឯងរួចហើយឯងអាចពឹងឯងឲ្យអស់ទំហឹងទៅចុះឯងទៅមិនរួចទេឯងកូនឯងពឹងឯងទៅអស់កន្លែងនឹងមួយម៉ាត់បងប្អូនខ្ញុំមានអំណរខ្ញុំមានអំណរខ្ញុំមានសង្ឃឹម ខ្ញុំមិនត្រឹមតែមានជំនឿខ្ញុំអសប្បាយហើយខ្ញុំអសប្បាយហើយខ្ញុំអរគុណហើយខ្ញុំមានសង្ឃឹមដោយសារអំណាចទ្រង់ខ្ញុំអាចពឹងទ្រង់ទាំងអស់ខ្ញុំខ្សោយខ្ញុំគ្មានមិនត្រឹមតែខ្សោយគ្មានខ្ញុំមានរឿងអាក្រក់រឿងស្មោកគ្រោកគ្រឿងអំពើបាបណែមានច្រើនមានតិចអត់មានសោះមិនទាន់អីទេណា មានអាស័យផ្សេងនោះខុសគ្នាបងប្អូនណាបើអត់មានទៅទេនៅតាមអ្នកកដាលគេហៅនូត្រាល់ណានូត្រាល់មិនអីទេណាបន្តែបើយើងទៅខាងឯឆ្វេងនោះបំបានមានច្រើនមានតិចមានល្មមហីត្រឹមអត់ទៅមិនអីទេណាវាមានអាស្មោកគ្រោកវាមានអាកំហឹងវាមានអាភ្លើងវាមានអំពើបាបវាមានប្រេតនរកអវជ័យនៅក្នុងជីវិតលក្ខណៈនិស្ស័យអ្នកនោះណាក្នុងយើងអនុហើយបងប្អូនគួរភ័យណាបងមិនចេះភ័យមិនចេះខ្លាចមិនចេះឲ្យយើងទេព្រលឹងបងប្អូនមានសតិវកាមានប៉ាសពត
miền chấp bắp tự than ở ruộng ruồi ta hơi, bị sập bắp ta hơi. Bàn tay chấm bọc côn trung ở tây bằng phồn, dừng lư, sắc đây bằng riêng, dừng lư, sắc đây đại trung song cro, dừng lư, dừng o, dừng tập tua, hơi dừng lư sắc đây invitation, sắc đây chơi, sắc đây bảo thủy ở thạch châu mà còn bưng ảnh mà. Tâm năng nghe bằng hồn, bố ấy bạn ấy mà bưng anh bán ấy ở đây sao? Mình trông tôi ở đây sao? Ấy miễn sát là sử dụng màu cổ, miễn mà hà rít, miễn tầm bao, miễn cực tù, miễn chiêm, miễn à rương đè về si anh chẳng rốt hả? Bị bố, bố giê xu truông xong thay đại hời. Bị bố, bố giê xu truông xong thay ẩm bớ ba bạc căm, bầm nâu, dương, đạch ốc. Khiến lại xa dân chồng bếp con trung chết nguồn dân stop non trung mình bàn lời dân xong mình ca tê mình nói thôi dân không xong á chân không xong ca mình chân tê mình phải bằng cực xì tê nè xong trung mình ca lái bàn này thầy dân thơ mình ca tê miên tay thvai xa rây lò bóng bia lâu tỏ tơ lọc một mùa chư vật khi nhầm khuôn tỏ chúng đăng luôn chúng yul chúng score pi lệ na pi ni sai pi em bơ cầm ho em bơ bắp bọc nhom chúng ao cơn phong đại phong sang cơn phong luộc nhom bàn tay chúng sang khâm mà phong chúng sang khâm say mùi thịt khi mà đang tháp bóng phong rót ngay sang khâm say đó ô sang khâm đại nhom này bóng này đã chấm tinh rồi này này nhom này nhom chọn ba này nhom chọn ba này là người cha này nhom chọn ba là nó nhom cái miếng sừng khớp học nhom là vacation à vacation à nhom học nhom này tình làm tham ai học nhom tình này cơ bộ tham ai học nhom tình nhập tiệt nhom tình say tham ai học nhom này chết chuột score này này học nhom chọn sai hà cái mùi này này học nhom chọn trẻ chọn cái miếng sừng khớp say mùi มันเข้าเตนัวเลยสังคมจับการสังคมการจองบ้านรบบ่รบบ่นขนมจีสัตย์เชียมโลกเกย์นู้นมันเข้าเตะรอเฮยสังคมจับจองบ้านเอาไว้กำกางรุงเรืองรอจองบ้านเธอจองบ้านตายก็มอยตื้อละเงี้ยละงัวตื้อตึงชโลตึงชโลตื้อตึงสาวยงโคลกน้องตื้อตึงกำหึงกำฮอลกำฮอกก้มนะบ่อยเยอะตื้อหรือเยี่ยมจังนะหลบบ้านนั่งได้ป้องจังเอาเยอะซอปันในเยอะทั่วตึงประเฮินเก่ากายนั่งจะปันดาสาวินเต้ป้องมันได้ดับปัญดาซาหรือล้านหรือขออ้าวหรือเตะหรือการเงียหรือลอยกะอัดได้เต้ลุยป้องมันได้ดับปัญดาซาเต้ป้องป้องปัญตายเนี่ยได้สลายลุยป้องดับปัญดาซาเลยตลอดมันนี่ป้องท่านเนี่ยได้สลายลุยอ่ะป้องท่านปัญดาซาโดนหลังหายจะเรื่องมุ้ยได้จมรื้ออาตมบังในอำเภอบาปทุนขมากดข้อจึงเกินหนึ่งสกัดได้สนายหาสลายอย่างเรื่องนั้นปัญแต่บริยคอมโรซีเธอกาไผ่ละซาเมียนลุยกรมการรุงเรืองตรอกสมบัติลูกล่อวิ่งเนี่ยได้คอมเธอกาโรลุยกะโรซีไทยตัวมซ้ำใจกำคางล้อนะคนใจเนี่ยได้สไนฮาลุยอ่ะเขาเนี่ยนะเขาเนี่ยบาดเรื่องนั่งเต่ารวยตีบังบนเลยสลับไปบรรดาซ้ายดูชนะหายการส่งเข้มใส่ครองชีวิตนู้จังมาใช่ไหมจังจ้อถอยจ้อล้อให้เจิญตั้งใจสมกำอ้อยถอยต้องเปลี่ยนกำหึงตั้งตุ้งตั้งเชียมอำเภอสมาร์โกรอำเภอลบลวนอำเภอสหายงขนงทำไมจะดังทลังปะเนี่ยเขียมเทวจังสกัยสลังเขียมเทวจังสกัยสหาย we only love and hate เขียมเทวนี่เทวจังสกัยสลัง I'm just hate I'm hateful person or I'm a loving person มันมัน perfect ที่มั่งมุ่นมันมันที่บรรทออแต่ใครมุ้ยมันยังบานบรรทัดขึ้นส้มจมเรียบจุ่มทาตาสักใดระบบโกปมนองปองปัตนาระบบปองปองรอไทยนี่เป็นนี่ไอเล่านี่ปัตนาเอ้
ចង់បានល្អណោះនោះឯងជាព្រះបងប្អូនណាចំពោះរូបខ្ញុំផ្ទាល់បងប្អូនខ្ញុំមិនមែនគ្រាន់បើជើងអ្នកណាខ្ញុំមិនមែនអួតខ្លួនខ្ញុំសារភាពថាខ្ញុំជាមនុស្សមានបាបដូចខ្ញុំបានយាយចឹងហើយឬបងប្អូនចឹងព្រះអង្គទេអ្នកលោះបាបខ្ញុំបងទេអ្នកថែរក្សាការពារខ្ញុំព្រះអង្គទេអ្នកដឹកនាំពំជញ្ជូនខ្ញុំបងទេអ្នកឲ្យសង្ឃឹមខ្ញុំសង្ឃឹមមួយដែលខ្ញុំចង់ចែកជូនបងប្អូនគឺសង្ឃឹមនឹងឈរទល់មុខព្រះអង
ខ្ញុំនឹងបន្លឺយ៉ាងខ្លាំង បោពេញកំភ្លីនឹងបានធ្វើបោពេញភើហ្វិចនឹងបានបោពេញអត់ខ្ចោះបែរណួយបងប្អូនហើយគ្មានអ្វីគ្មានទុកគ្មានសោកគ្មានវិបដិសេរីគ្មានរឿងអាក្រក់រឿងសៅហ្មងរឿងភ័យរឿងព្រួយរឿងល្ងងរឿងខ្លៅរឿងចង្រៃរឿងអរៈសាតាំងសាច់ឈាមលោកីមកតោងខ្ញុំបានឡើយ ឥឡូវនេះខ្ញុំមានអបសាយើងមានអបសាចាំបានព្រះអង្គថាឲ្យពឹងព្រះអង្គទាំងខ្លាំងខ្លាគ្លៃនេះខ្ញុំឃើញរឿងមួយដែលខ្ញុំចង់ចែកជូនរបស់បងប្អូនព័ត៌មាននៅក្នុងពាហិយើងនៅនៅនេះខែនេះពេលនេះចប់នេះគឺថាព្រះអង្គបានថែរក្សាដឹកនាំពំចិញ្ចូនយើងរហូតមកដល់ពីខែហើយទៅឆ្នាំ 2019ខ្ញុំសង្ឃឹមថាព្រះអង្គនឹងដឹកនាំយើងឲ្យចប់ចុងចប់ដើមមិនមែនចប់ឆ្នាំទេណាចប់ចុងចប់ដើមវាខុសចប់ឆ្នាំពីព្រោះមិនដឹងថាព្រះអង្គយាងមកមុនខែ3ឬមួយខែ4ឬមួយខែ12យើងមិនដឹងទេព្រះអង្គអាចមកថ្ងៃនេះក៏មានដែរព្រះអង្គមកហើយបងប្អូនហើយយប់នេះពេលនេះខ្ញុំចង់សួរបងប្អូនថានៅពេលដែលបងប្អូនបានឈរបានក្រាប បានមានវត្តមាននៅមុខព្រះអង្គគួយលើបាលាំងតើបងប្អូនមានពាក្យនឹងបន្លឺសម្លេងយ៉ាងខាងត្រង់សង្គ្រោះខ្ញុំជាក់ទេឬមួយក៏បងប្អូនថាអូព្រះអង្គខ្ញុំខកហើយឥឡូវនេះមកឈរមុខព្រះអង្គមកក្រាបចំពោះព្រះអង្គមិនអាចបន្លឺបានទេពីព្រោះខ្ញុំបានជិះច្អេះជិះច្រាស់ប្រឆាំងបំផ្លាញមើងងាយស្អីសង្គ្រោះរបស់ព្រះអង្គហើយខ្ញុំសុកចិត្ត ដល់តាមសច្ឈាមរបស់ខ្ញុំអំពើបាបរបស់ខ្ញុំឥឡូវនេះព្រះអង្គមិនសង្គ្រោះខ្ញុំនឹងវិជ្ជៈណាខ្ញុំត្រូវឋាននរកនឹងវិជ្ជៈណាសូមជ្រាបបងប្អូនសូមជ្រាបពេលវេលាមកដល់ហើយផ្ទុយទៅវិញបើយើងលុនទួរឥឡូវនេះយើងនៅមានសិទ្ធខ្ញុំនឹកឃើញបុព្វនារីជាហេរ៉ូខ្ញុំម្នាក់ជាកូនព្រះអង្គម្នាក់ ជាកុលបត្រីរបស់ព្រះអង្គម្នាក់ដែលបានទទួលមកកត់ដោយសាវកពលថាមកទទួលមកកត់ជាច្រើននៅលើផែនដីហើយចូលទៅកោឋានសួគ៌ដល់កោឋានសួគ៌ទាំងសាវកទាំងមនុស្សទាំងអស់ដែលរស់នៅថ្វាយសិរីល្អព្រះអង្គផែនដីទទួលមកកត់របស់យកមកកត់ដាក់នៅបាតជើងព្រះអង្គឬបាតត្រង់ ក្រាបថ្វាយបង្គំបន្លឺថ្វាយមកុដពាក្យខ្មែរអត់មានទេពាក្យអង់គ្លេសមានគេថាខ្ញុំនឹងដាក់មកុដខ្ញុំនៅតបាតទីត្រង់កន្លែងនឹងខ្ញុំសង្ឃឹមខ្ញុំឃើញខ្ញុំដឹងមិនដែលខ្ញុំគ្រាន់តែសង្ឃឹមទេមិនទាន់ដល់ទេឥឡូវនេះខ្ញុំសូមជម្រាបជូនបងប្អូនអំណរពីជ័យយើងបុគ្គលមួយរូបដែលខ្ញុំបងប្អូនយើងស្គាល់បានចូលដល់នគរឋានសួគ៌ ពីឆ្នាំមុននេះជាខួប៤គាត់ហើយដែលបានចូលដាក់មកុដ
ហើយថ្វាយពលើសំលេងថ្វាយស្រីឡព្រះអង្គថាទ្រង់បានសង្គ្រោះគាត់នោះជាក់ច្បាស់នៅប្រភពព្រះអង្គគឺមិនអាយខ្ញុំផ្ទាល់ជាគូរបស់គាត់ពីឆ្នាំហើយខ្ញុំអរគុណខ្ញុំសប្បាយចិត្តហើយខ្ញុំក៏អរគុណនៅថ្ងៃដែលខ្ញុំការចូលមុខបល្ល័ង្គព្រះអង្គក្រាបបង្គំខ្ញុំខាងសាច់ឈាមខាងខ្ញុំផ្ទាល់ខ្ញុំនឹងជួបមកគាត់ម្ដងទៀត ខ្ញុំមិនជួបមកគាត់ខ្ញុំនឹងអោបគាត់ខ្ញុំស្រឡាញ់គោរពគាត់ឲ្យលើសពីខ្ញុំបានធ្វើពីសាច់ឈាមនោះពីដើមខ្ញុំធ្វើមិនគ្រប់ទេខ្ញុំខុសណាស់ខ្ញុំមានវិបត្តិសេរីខ្ញុំមានកំហុសដែលខ្ញុំមិនបានជួនកិត្តិយសគាត់គ្រប់ប៉ុន្តែទោះបីជាគាត់កំសត់កំររជាមេម៉ាយម្នាក់គាត់មេម៉ាយតាំងពីគាត់មេម៉ាយមកយូរបាទគេសម្លាប់ ប្តីគាត់របស់ខ្ញុំតាំងពីឆ្នាំ73 73 90 85 50 70 ក្លាសសតវ័នគាត់មានម៉ាយរហូតគាត់ទ្រាំគាត់នៅម្នាក់ឯងគាត់នៅមួយកូនប៉ុន្តែរឿងមួយដែលអស្ចារ្យដែលភ្នែកខ្ញុំឃើញខ្ញុំឃើញថាគាត់ គោរពស្រឡាញ់ជួបជាមួយព្រះយេស៊ូគ្រីស្ទរហូតដល់ដង្ហើមចុងក្រោយអស្ចារ្យណាស់បងប្អូនមានថាគាត់ទេវតាមានខ្លាគាត់ព្រះមានថាគាត់បរិសុទ្ធដូចព្រះយេស៊ូមែនទេប៉ុន្តែខ្ញុំមិនដែលឃើញគាត់ឆ្លើយគាត់បើហើនគាត់ជេរគាត់កាចគាត់សាហាវមិនដែលទេ ឃើញអ្នកណាខុសអ្នកណាឆ្កងគាត់ធ្វើកើតធ្វើកើតគាត់ជួយកើតជួយកើតគាត់ឃើញអ្នកណាអស្ចារ្យល្អធុនកើតកើងព្រះអង្គគាត់អរគុណព្រះអង្គគាត់អរគុណថាគាត់មិនដែលមានលក្ខណៈបើហើនកោងកាចសាហាវយងក្នុងមិនដែលជេរមកម៉ាត់ទេមិនស្អីទេជេរជេរនឹងជាដង្ហើមមួយចេញពីពឹសនៅក្នុងជីវិតមនុស្សដែលជេរនឹងមានពឹសហើយគាត់ជេរមិនកើត ចឹងມັນគាត់ប្រដៅខ្ញុំតែខ្ញុំពាក្យជេរពាក្យអីពាក្យលេងសើចទៅយូរជេរយូរមែនទេណាជេរមិនកើតពីព្រោះម៉ែប្រដៅតាមក្មេងមកតែខ្ញុំអោយជេរគាត់ណានឹងពឹសចេញពីព្រលឹងព្រលឹងត្រឡប់មកវិញរឿងគាត់នោះបានចូលនគរឋានសួគ៌បងប្អូនស្គួនភ្នាជារឿងមកខ្ញុំអរគុណព្រះអង្គផ្ទាល់ផ្ទាល់ផ្ទាល់ជាមិនហើយខ្ញុំកើតមិនត្រឹមជាម្ដាយទេជាជាហ៊ីរ៉ូខ្ញុំម្នាក់ ជាបបិណារីម្នាក់ដែលខ្ញុំគោរពជាគំរូម្នាក់ដែលខ្ញុំឃើញពីដំណើរដែលគាត់ជឿព្រះដែលគាត់បំរើព្រះដែលគាត់ស្មោះត្រង់មួយព្រះគាត់គ្មានអ្វីទេគាត់ខ្សោយណាស់គាត់តូចណាស់គាត់ល្អិតណាស់គាត់គ្មានសញ្ញាបត្រគ្មានលុយកាក់គ្មានមុខមាត់គ្មានសម្ភ័កគ្មានអីមានកម្លាំងទេគាត់ជាមនុស្សជរាម្នាក់ពីក្មេងមករស់នៅពាក់កណ្ដាលជីវិតរហូតដល់ស្លាប់ ជារីឯងមេម៉ាយម្នាក់ប៉ុន្តែខ្ញុំឃើញគាត់ជាបុគ្គលមួយរូបដោយសារទ្រង់ជួយសង្គ្រោះគាត់ហើយប្រែគាត់នោះទៅជាបុគ្គលម្នាក់ដែលខ្ញុំគោរពក្នុងចំណោមមនុស្សពីរបីនាក់ក្នុងលោកឯងខ្ញុំមិនថាខ្ញុំមិនចេះគោរពមនុស្សខ្ញុំគោរពប៉ុន្តែខ្ញុំជួនកិត្តិយសពោពេញខ្ញុំមិនសូវមានឃើញប្រមាណទេភាគតិចណាស់ដែលខ្ញុំឃើញមនុស្សដែលខ្ញុំជួនកិត្តិយសកំពោះនឹង ម្ល៉េះខ្ញុំគាត់ជាបុគ្គលមួយរូបដែលខ្ញុំលុតជង្គង់ជូនកិត្តិយសគាត់មានថ្វាយបង្គំគាត់លុតជង្គង់ជូនកិត្តិយសគាត់អរគុណព្រះអង្គដែលខ្ញុំមានសិទ្ធនឹងជួបកូនព្រះអង្គម្នាក់អរគុណព្រះដែលខ្ញុំមានសិទ្ធជួបកុលបុត្រកុលបុត្រីព្រះអង្គម្នាក់ដែលនៅលើឋានផែនដីយើងគំរូថាអ្នកជាព្រះយ៉ាងចឹងណា នេះជារឿងមួយដែលបន្តទៅបង្ហាញថាខ្ញុំអរគុណព្រះដែលជួយសង្គ្រោះមិនត្រឹមតែគាត់មិនត្រឹមតែគឺពហិយយើងទាំងមូលដែលខ្ញុំចង់ចែកចែកជូនព័ត៌មានខ្ញុំអរគុណព្រះអង្គពីព្រះវិហារយើងទាំងមូលពីព្រះវិហារយើងទាំងមូលបានបំរើព្រះពុទ្ធដៃស្មោះត្រង់ជាមួយនឹងគ្នារាប់ឆ្នាំរាប់ឆ្នាំតស៊ូយឹតយង វេទនាឧបសគ្គជាមួយនឹងគ្នាតាំងពីខាងសាច់ឈាមខាងជំងឺខាងសុខភាពខាងថវិកាខាងលុយកាក់ការងាររហូតដល់ខាងពលឹងវិញ្ញាណរហូតដល់ខាងការលបួងរហូតដល់គ្រប់ទិសគ្រប់ទីគឺព្រះអង្គបានថែរក្សាព្រះពរព្រះអង្គមកដល់ថ្ងៃនេះ
អរគុណព្រះអង្គបងប្អូនអើយគឺគ្មានអ្វីប្រៀបធៀបនឹងស្មើបានទេពីព្រោះដោយសារព្រះអង្គយើងអត់រលាយអរៈសាតាំងនឹងអំពើបាបសាច់ឈាមយើងវាចង់រំលាយពីហៀននេះវាចង់រំលាយពីនាមព្រះអង្គវាចង់រំលាយរូបកាយព្រះអង្គនៅយូរហើយប៉ុន្តែវាទៅអត់រួចទេខ្ញុំអរគុណព្រះអង្គទី 1ទី 2 បំរើព្រះអង្គបំរើព្រះអង្គបំរើពាហីយើងបំរើរហូតដល់ស្រុកខ្មែរទាំងអស់គ្នាប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកនាមខ្លះនាមខ្លះនាមដល់ប្រសើរអូយមែនទេឈ្មោះខ្លះឈ្មោះដល់ល្អនាមបងរ៉ាត់នាមមួយនាមអាឡិនជានាមល្អចិត្តប្រសើរអស់នោះនិយាយមែនទេខ្ញុំអរគុណក្រុមគ្រួសារនឹង មួយ ต้องอ๋อเมนทาខ្ញុំលើកមួយថ្ងៃនេះខ្ញុំលើកតែមួយគ្រួសារបំរើព្រះអង្គគ្រប់ជ្រុងគ្រប់ជ្រោយបំរើព្រះបំរើក្រុមជំនុំបំរើរហូតដល់បងប្អូននៅប្រទេសកម្ពុជាជាពិសេសក្នុងខ្ញុំផ្ទាល់ស្រឡាញ់ខ្ញុំយកអាសាខ្ញុំច្រើនណាស់រហូតដល់សុខភាពខ្ញុំខ្ញុំមើលទៅបងប្អូនឲ្យមិនដែលខានទេទឹកស្អីនេះលឿងៗនេះនេះលោកគ្រូយ៉ាងណាហិតសិន ອັນໃດເດແມ່ນຈັ່ງໄປເວ້ບ້ານບ້ານຕຶກໃບອູຂ້ອຍສັງເກດປີນິດຮອດໄປຮອດວິເລປີສະໄກສມອສຕ້ອງສະຫຼັ່ງອະນັດອະໂຊໄທລະສາຂ້ອຍຕົວມັນຊົບມັນຊົບອັດມີເປເປຊົບອັດມີເປຕາປະນັ້ນດານອັນລະຮູດບ້ານບ້ານສງົນພີ້ເອີຍຂ້ອຍອໍຄຸນນະໄດ້ໄທລະສາມາໄດ້ຂ້ອຍໂດຍຈະມາໄດ້ບ້ານບ້ານ ជាបងប្អូននៅក្នុងពាហិអរគុណណាស់បងប្អូនដែលរក្សារូបខ្ញុំផ្ទាល់អរគុណណាស់បងប្អូនដែលរក្សាខ្ញុំជំនុំទាំងមូលខ្ញុំអរគុណព្រះដែលយើងបានមានពន្លឺដែលស្មីដើរទៅមុខហើយខ្ញុំចង់ក្រោយបំផុតចំណុចចុងក្រោយបំផុតខ្ញុំសូមលន់តួដល់ព្រះអង្គខ្ញុំសូមទុកដល់បងប្អូនផ្ទាល់ខ្ញុំសូមលំអោនកាយអោនក្បាលទៅព្រះអង្គហើយលំអោនកាយទៅទ្រង់ហើយលំអោនកាយទៅបងប្អូនទាំងអស់គ្នា សម្រាប់កំហុសខុសឆ្គងរបស់ខ្ញុំដែលខ្ញុំបានធ្វើខុសនឹងទ្រង់ខ្ញុំសូមទោសសូមទោសសូមព្រះអង្គបន្តការលើកលែងទោសខ្ញុំរហូតដល់ខ្ញុំឈរនៅមុខបល្ល័ងខ្ញុំចប់ឥឡូវនេះមិនទាន់ចប់អរគុណព្រះអង្គខ្ញុំសូមអរគុណហើយខ្ញុំសូមទោសដល់បងប្អូនស្គាល់គ្នាទាំងអស់គ្នា នៅកំហុសខុសឆ្គងរបស់ខ្ញុំនៅពេលដែលខ្ញុំជ្រុលជ្រោមនៅពេលដែលខ្ញុំពុះហែកនៅពេលដែលខ្ញុំខុសចេញពីព្រំដែនរបស់ខ្ញុំខ្ញុំសូមទោសខ្ញុំមិនមែនសូមទោសជាការដែលខ្ញុំមិនមាត់ដល់ការខ្ញុំតឹងរឹងដល់ខ្ញុំខំដល់ខាត់ខ្ញុំជំនុំទេខ្ញុំអត់ខ្ញុំសូមទោសទេជាការមួយដែលខ្ញុំត្រូវតែធ្វើជាភារកិច្ចរបស់ខ្ញុំជាមុខងាររបស់ខ្ញុំព្រះអង្គសពហាទេណាដែលខ្ញុំវាយបដៅកូនជាមដែលខ្ញុំតម្រង់កូន
ខ្ញុំ សូម ទោស កន្លែង ខ្លះ ដែល វា ជ្រុល វា ហួស វា ហួស ហេតុ នោះ កន្លែង ខ្លះ បង ប្អូន អត់ ខុស សោះ ខ្ញុំ បណ្ដៅ កន្លែង ខ្លះ បង ប្អូន ខ្លះ ដែល លមល មក ខ្ញុំ កាច់ ខ្លួន ហួស ណា បង ប្អូន អា កន្លែង ត្រឹម អា ហួស ណោះ ខ្ញុំ សូម ទោស កន្លែង ហួស ហ្នឹង សូម បង ប្អូន ទាំង អស់ គ្នា ស្ងួន ភ្ញៀវ អភ័យ ទោស លើក លែង ទោស ខ្ញុំ ផង ព្រោះ ខ្ញុំ នៅ មាន កំហុស មាន បាប នៅ ឡើយ ហើយ ខ្ញុំ សូម ព្រះអង្គ ឲ្យ ជួយ ខ្ញុំ ដើម្បី កុំ ឲ្យ ធ្លាក់ ក្នុង កំហុស នឹង ទៅ មុខ ទៀត ហើយ ខ្ញុំ ក៏ សូម អរ គុណ បង ប្អូន ដែល ទ្រាំ ទ្រ ជាមួយ នឹង ខ្ញុំ ទ្រាំ ទ្រ មិន ត្រឹម តែ មួយ ព្រះ វា អត់ មាន បញ្ហា ទេ ជាមួយ ព្រះ បន្ទូល បញ្ហា ទៅ ប៉ុន្តែ ទ្រាំ ទ្រ ជាមួយ មនុស្ស បុគ្គល មួយ រូប នេះ ខ្ញុំ អរ គុណ ណាស់ បង ប្អូន ខ្ញុំ សប្បាយ ចិត្ត ណាស់ បង ប្អូន ទ្រាំ ទ្រ ជាមួយ ព្រះ បងប្អូនត្រមត្រមមួយបុគ្គលមួយរូបដែលមានកំហុសនោះវាអត់សមសោះដូច្នេះហើយបានជាខ្ញុំសូមទោសហើយខ្ញុំសូមអរគុណខ្ញុំសូមអរគុណអ្នកដែលប្រឆាំងព្រះអ្នកដែលប្រឆាំងព្រះបន្ទូលអ្នកប្រឆាំងពាហិរប្រឆាំងខ្ញុំឲ្យចេញនឹងក្បត់ខ្ញុំនឹងខ្ញុំអត់សមទោសទេអត់សមទោសទេខ្ញុំសូមទោសកូនស្គួនភានេះព្រះខ្ញុំសូមអរគុណខ្ញុំសូមអរគុណពីការស្មោះត្រង់តស៊ូខ្ញុំសូមអរគុណពីការត្រមត្រជាមួយខ្ញុំហើយខ្ញុំសូមទោសពីកំហុសរបស់ខ្ញុំចុងក្រោយបំផុតនៅពេលនេះខ្ញុំសូមលើកបុគ្គលមួយរូបគឺស៊ូស៊ីផ្ទាល់ស៊ូស៊ីបានឆ្លងកាត់ឧបសគ្គជាកូនព្រះម្នាក់ដូចយើងដែរ
ជាច្រើនមានឧបសគ្គមានគ្រោះថ្នាក់មានទនិះមានហើយខំពឹងអាងទ្រង់ទាំងស្រុងពីព្រោះនេះដូចយើងខ្ញុំកំឡុងទេយើងអត់មានកំឡុងទេពឹងអាងព្រះយេស៊ូយ៉ាងខ្លាំងក្លាទុកចិត្តលើព្រះយេស៊ូទាំងគ្រុនលងងារទាំងភ្លឺទាំងល្ងិតទាំងភ្លៀងទាំងផ្កទាំងស្ងួតទាំងរាំងទាំងត្រូវទាំងខុសទាំងល្អទាំងអាក្រក់ ដោយសារប្រគុណព្រះអង្គព្រះអង្គបានថែរក្សាស៊ូស៊ីមកដល់ឥឡូវនេះដូចយើងរាល់គ្នាខ្ញុំលើកស៊ូស៊ីពីព្រោះរឿងនេះពីព្រោះជាឧទាហរណ៍បង្ហាញពីប្រគុណអស្ចារ្យមួយបង្ហាញពីការដែលព្រះអង្គធ្វើការនៅបុគ្គលមួយរូបដូចយើងទាំងអស់គ្នាដែលពោពេញទៅដោយកំហុសពោពេញទៅដោយសេចក្តីពោពេញទៅដោយអំពើបាបខ្លាចជាកូនស្គួនគ្នាព្រះអង្គបាទពិតស្រីល្អចូលមានរស់ទ្រង់ហើយ ជាកិត្តិយសមួយធ្លាក់ទៅដល់នាងពីព្រោះនាងខំប្រឹងតាមព្រះវិញ្ញាណបរិសុទ្ធខំប្រឹងកាត់សេចក្តីចោលបន្តមកខ្ញុំក៏សូមផ្ដោតបញ្ចប់ភ្ជាប់មិនបញ្ចប់ភ្ជាប់ទៅរឿងនឹងការលន់តួសូមទោសដល់ព្រះអង្គដល់ស៊ូស៊ីផ្ទាល់ពីព្រោះភាកច្រើនពេលច្រើនខ្ញុំតឹងរឹងខ្ញុំបដៅខ្ញុំកាច អាតឹងរឹងបដៅកាយដែលត្រឹមត្រូវមិនឯងចង្ការវិជ្រុលចង្ការវាខុសចង្ការវាកំហឹងចង្ការពាក្យសម្ដីវាសាហាវវាអក្រក់ការកាត់ទោសការញិចការសង្កត់នោះវាខុសវាហួសពីកំណត់កាលនេះខ្ញុំមានវិបដិសារីដែលខ្ញុំសង្កត់ស៊ូស៊ីបដៅស៊ូស៊ីវាហួសហេតុធ្វើឲ្យនាង ក្រុមគ្រាហើយអាម៉ាស់មុខជុំកាយទីហោមួយខ្ញុំសុំទោះស៊ូស៊ីកុំអោយលើកលែងកុំអោយចាប់ទោះខ្ញុំទៅមុខទៀតខ្ញុំដឹងខ្លួនខ្ញុំដឹងខ្លួនខ្ញុំចង់សម្អាតជំរះខ្លួនខ្ញុំផ្ទាល់នឹងការបដៅការដឹកនាំការកាចសាហាវការខឹងការជ្រុលឲ្យបានត្រឹមត្រូវ ដើម្បីនឹងបន្តការប្រើប្រាស់ទៅទៀតគឺជាកម្មសិទ្ធិជាប្រពៃរបស់ព្រះកម្មសិទ្ធិរបស់ព្រះពហិយព្រះអង្គដូច្នេះបងប្អូនស្គាល់គ្នាខ្ញុំអរគុណព្រះអង្គដែលបានដឹកនាំពំចិញ្ជូនយើងមកដល់ពេលនេះកាលៈទេសៈនេះឥឡូវនេះគឺព្រះវិហារព្រះនឹងកម្ពីអេពីសូជំពូក 2 ខ 8 ខ 10 ដោយសារប្រគុណព្រះអង្គទេបានយើងមានជំនឿយើងបានសង្គ្រោះយើងបានទទួលអំណរយើងបានកុំគ្នាយើងបានលូតលាស់ធំធាត់យើងបានលន់តួយើងបានស្អប់ខ្ពើមអំពើបាបយើងបានផ្សាយដំណឹងល្អដោយសារប្រគុណព្រះអង្គលោកសាវកពោលថាត្បិតដោយសារព្រះគុណមួយម៉ាត់នឹងបងប្អូនបានជាយើងរាល់គ្នាបានសង្គ្រោះ បានជាយើងទាំងអស់គ្នាបានសង្គ្រោះពាក្យសង្គ្រោះមួយម៉ាត់នឹងបងប្អូនហើយសង្គ្រោះពីគ្រោះថ្នាក់ពីទុនកម្មពីបណ្ដាសាពីបឹងភ្លើងពីការវេទនាពីស្មោកគ្រោកមិនមែនត្រឹមតែនៅក្នុងបឹងភ្លើងអនាគតទេបងប្អូនពាក្យឥឡូវនេះហើយដោយសារប្រគុណព្រះអង្គបងប្អូនបានរួចខ្លួនសម្រាប់អនាគតឥឡូវនេះ ហើយយើងគួរតែទាញមកពិចារណាទៅខ្ញុំដឹងថាពេលបន្ទូលបានដោតបានបញ្ជាក់បានឲ្យខ្ញុំកក់ក្រៅតែខ្ញុំបានទទួលសង្គ្រោះប៉ុន្តែឥឡូវនេះមិនទៅព្រះអង្គហើយថាមិនខ្ញុំដឹងស្រួលណាស់បងប្អូនស្រួលណាស់ជារឿងមួយដែលយើងមើលឃើញភ្នែកដែលយើងមើលឃើញភ្នែកយើងប៉ះដៃដឹងយើងលឺទៅជាយើងធំក្លិន តើយើងបានសង្គ្រោះឥឡូវនេះសម្រាប់អនាគតនោះយ៉ាងណាមើលចរិតឬពីលក្ខណៈបងប្អូនតើមើលពីពិចារណាគំនិតបងប្អូនដែលគិតនៅក្នុងខួរក្បាលដែលគ្មានអនាគតឃើញណាពិចារណាតើបងប្អូនជាបុគ្គលមួយរូបដែលបានសង្គ្រោះដោយសារប្រគុណព្រះឬអត់មើលតើឃើញហ្មិចមិនឆ្ងាយហ្មិចបបាក់ទេបងប្អូនមើលតើពិចារណាតើព្រលឹងខ្ញុំអញអើយ តើព្រលឹងខ្ញុំដួងកែវខ្ញុំចិត្តខ្ញុំគិតគំនិតខ្ញុំខាងក្នុង secret នោះអាចកំបាំងតើបានសង្គ្រោះឬអត់មនុស្សសង្គ្រោះឬមនុស្សប្រែតរត់មនុស្សអវជ័យបើទៅគេទី 2សំឡឹងមើលបបោមាត់សំឡេងតែចេញមកមិនសំឡេងពាក្យតែចេញមកសំទោស
biết để tranh mau bị bầu mọt dữ á mình biết để tranh mau cua xong nó chung vinh xà thiền đại chốn đấy nè mình biết để tranh mau nó chung vinh phải hia thế nè đại ca mình biết để tranh mau nó pê để dương ngắt mà nè anh chụp môi cầm cua xà bắt đi vào con trai để dương feel comfortable nó để tranh mới sấy khác biết nói anh khi nhom xôm cắt ở chỗ mặt mà nó cắt ở chỗ mặt so cái mày biết nói anh sầm đai thằng bằng phaôn dương hàng nông từ tua sang cua rồi môi nông bay mà ruộng nào lấy sầm lên sầm đây chạy nào chạy nhai bằng phaôn thưa tay hàng lai thưa tay làm tay ra cả lai để bằng phaôn cắt đầu á chú các thưa tay chỉ môi mất sầm lai nhặt khác chụp mất sầm lai lên chạy mau biết chân ngà chân ngông à mừng nghe là chứ mà hay cho muối đã cao mấy cho muối vào đây luôn này muối vào con này muối con này chanh máu cứ chê với cháo cứ cay sao đặc là cái gì mà nó chê với cháo cay sao phần này chanh máu cứ tật tưng tật tinh chua lỏng chua này khác chua chết ta chua luộc sao bay này chua bao mình chua mình cay bị rồi bật lưng cứ như phơn bật lưng phơn chua chết chết bật lưng tức chua chết chết mới cho cần nứt hay xử lý này chanh máu bằng hai đi bật lưng là ngay ที่ไปเมื่อปีหลังกับพอลพอลพลายได้เจอเยอะปีพรุ่งประกุนบองมันส่งกลัวเยอะอ่อยเมียนจมเนื้ออ่อยเชื้อได้เหมือนการมองไปเยอะเหมือนการคอมประพฤติเหมือนอ่อยเยอะอูดครุ้นกู้สำรับขอดอมน้องปองปนจำมือจำมือขอดอมเนาะเนี่ยนะฮะได้แต่ตัวส่งกลัวตึงเด็กดาวโชว์กุยตึงกิดตึงบอบมดตึงการประพฤตินู้กู้สำรับกาล้อกู้สำรับกาล้อสำหรับการเก็บตระล้อการยัยล้อการทัวล้อคือสำหรับการนั่งไอ้บ่อยยื่นมาแต่ตัวสังกูยื่นเจงเมาวิเจงเมาแล้วแต่พอรู้ไอ้ออนเมียนใส่ปะบาสนับเต็มบางโพออนเมียนไอ้ชงออนเมียนใส่เราสามโจ้สามกันสามโจ้ไว้บ่อยยื่นหัวปัดหายนู่นสามโจ้เต้บ่อยสามโจ้ก็เจงเมาวิ่งประชังในประตูไปพนมเพลิงอย่างหรือจับตะกั่วเซ็ตนะจับตะกั่วเซ็ตโจ้นขนมไอ้หมูจะชุ่มมอใช่มันนะบางใต้สำหรับแต่กุนปองวิ่งนะบางปองได้มาแต่ตัวสองครัวนู้นเจงเมาจิสนาได้เปล่าเจงเมาจิสนาได้เปล่ายังมือที่มันเอาดิสนาได้เปล่านิสนาได้เปล่าเอาไว้มือได้เจงเมาจิสนาได้ดูบ้านแนวนามันเนี่ยเป็นนิสนาได้เปล่านะบางปองเอาไว้มือได้เจงเมาปิสนาจิสนาได้คือจิลบอกประเพยบอกหล่อเอาไว้มือได้เจงเมาโฮจิตุจิชิมจิกรบไปជាព្រំភ្លើងនោះមិនមែនស្នាដៃទេនោះជាលទ្ធផលនៃស្អីស្អុយក៏គ្រប់មួយហើយបងប្អូនចេញមកដូចគ្នាមួយចេញជាស្នាដៃមួយចេញជាហៀខ្ទុះហៀឈាមហៀចេញមកហៀស្អុយក៏គ្រប់អូស្អុយណាស់មិនមែនស្នាដៃទេនេះជាលទ្ធផលនៃការស្លាប់ស្មោកគ្រោកខ្ទុះឈាមនៅក្នុងកូនបងអ្នកជឿព្រះចេញមកចេញមកស្នាដៃយើងស្នាដៃយើងគិតថាអូលំអកៅស្អាតរូបរាងល្អម៉ាគីយេឃើញណាស្នាដៃចេញមកព្រោះអារឿងនោះរូបសាច់ឈាមទេបងស្នាដៃនោះគឺរឿងដែលចេញមកពីកៅបេះដូងនោះហ្នឹងទ្រង់បង្កើតអានឹងទ្រង់សង្គ្រោះអានឹងបង្ហាញពីស្នាដៃព្រះអង្គដើម្បីសម្រាប់ការល្អហើយការដែលល្អនឹងមិនមែនការល្អយើងជាខំប្រឹងនឹងជាការល្អដែលព្រះបានរៀបចំទៅយើងព្រះរៀបចំព្រះគិតគូបងប្អូនគិតថាវិម៉ែឲ្យរៀបចំមហូបចំណីខ្ចប់លាន់ជើងឲ្យយើងមហូបយើងស្អីស្អីឲ្យកូនទៅរៀនទៅធ្វើការនោះរៀបចំពីរៀបចំអាម៉ាត់នឹងព្រោះណាស្និទ្ធស្នាលកក់ក្ដៅស្រឡាញ់ថែរក្សាគ្រប់គ្រងរៀបចំប្រពន្ធរមូកប្ដីដែលចេះរៀបចំផ្ទះសម្រាប់ក្រុមគ្រួសារល្អណាស់កូនដែលចេះរៀបចំផ្ទះជាមួយម្ដាយជាមួយឪពុកនោះល្អណាស់ការរៀបចំនឹងគឺល្អណាស់ត្រឹមត្រូវណាស់ពេលមានរៀបចំទាំងកំហឹងទាំងអាកទាំងជេរទាំងបញ្ចោហើយផ្ទះនោះមកក្រក់ណាស់អញអស់ទៅរៀបចំឲ្យជេរឲ្យខ្លាំងបន្តិចឲ្យធាក់បន្តិចទន់បន្តិចអីបន្តិចនឹងដុតអានឹងមិនហៅរៀបចំទេអានឹងគេហៅរឿងផ្សេងបងប្អូនយល់ហើយមិនប្រត់បើរៀបចំម្យ៉ាងខ្ញុំនៅឃើញម្ដាយខ្ញុំផ្ទាល់គាត់ជាអ្នករៀបចំផ្ទះគាត់ក្រខ្សាន់មានគាត់ស្អីស្អីភ្លឹងរបស់គាត់គាត់រៀបចំហើយស្ងាត់ស្ងៀមគាត់ដោះឆ្នាំងគាត់រៀបចំគាត់មិនដែលលឺជេរកូនណា
bông bông này chẳng mang được cụ dập mà có riệp chóng bà mình lấy có cao cả hai nhẹ đây bà rìa xóa nè nè mình nhẹ riệp chóng mà cao cả hai nhẹ bà rìa nó rừng dậy à mình cái hào thả rạc dân cục à à rạc dân cục á có cắt đau à nhẹ chóng cố bà chê bà tốt bà hay bà riệp chóng bà chê trong khăn à dân bà rìa nè bà bỏ mặt đai với nhá riệp chóng tương nhỏ nhâm tương sông khâm tương bạc bao tương bằng riêng tương bằng hai cô nói thơ nên cho con nó nên là riêng thơ nhé con nó cầm bì với con đây là bì tiền bì chắc mất đi mà cái nhỏ nó gào lại riêng cô cả nó khai riêng chồng chết đuôi lại riêng cô kìng lại nhá mà đó là chập chập riêng chồng lại còn mà đó là mà đó mà đó một lần là lại riêng cô á rồi nó mong qua lại riêng cô miền prison ward về khmer lại riêng cô miền suối chứ chạy máu riệp chom tăng sự phiệp riệp xa hay tăng thân thấm tăng sờ lạnh ở dương đầm bay bập bênh ở dương bập bênh miền bờ ở dương bờ rìa say bờ rìa thế ở dương bập bênh bên tây lộ thêm xong mình chọc cái này đi mùi làm sai mình to tiền sai này mà bọn nó miền tây cái sai ngày ngày chăn bờ rìa nói thế ສະຫນາໄດ້ព្រះបងប្អូនសូមជម្រាបສະຫນາໄດ້ព្រះអស្ចារ្យណាស់ណាបងប្អូនណាព្រះមិនបាច់ចាំបញ្ចេញສະຫນາໄດ້ទេបងមិនខំប្រឹងទេបងខំប្រឹងរៀបចំបងអង្គិតវិចេញមកបានឡើយល្អបាត់ហើយនឹងព្រះអធិការព្រះដែលមានអធិរិទ្ធព្រះដែលគ្មានកលែងខ្សោយព្រះដែលបរិសុទ្ធចេញមកបរិសុទ្ធចេញមកສະຫນາໄດ້ខ្លាំងចេញមកສະຫນາໄດ້ល្អចេញមកមានលក្ខណៈត្រឹមត្រូវណាស់ ព្រះអង្គបង្កើតនៅមហោរសំត្រឡប់ទៅប្រវត្តិសាស្ត្រទីព្រះអង្គបង្កើតពិភពលោកឋានសួគ៌ផែនដីព្រមទាំងរុក្ខជាតិព្រមទាំងសត្វបក្សីបក្សាព្រមទាំងសត្វទឹកសត្វគោកសត្វអ្វីៗទាំងអស់ហើយព្រះអង្គបានបង្កើតមនុស្សទាំងអស់នឹងជាស្នាដៃទ្រង់ណាបងប្អូនណាដំណឹងកាលថាសូមអោយឋានសួគ៌និងផ្ទៃមេឃលើកតម្កើងស្នាដៃព្រះ ហើយព្រះអង្គថាណែឯងកើតជារបស់ទាំងអស់នេះឯងបង្កើតឯងជាមនុស្សជាស្នាដៃអញហើយអញឲ្យឯងមានសិទ្ធដើម្បីនឹងសັບយូដើម្បីនឹងគ្រប់គ្រងដើម្បីនឹងមានអំណាចលើផែនដីនឹងឋានសួគ៌នឹងសត្វធាតុទាំងអស់ឯងជាស្ដេចផែនដីស្នាដៃព្រះណាបងប្អូនណាស្នាដៃព្រះព្រះអង្គបង្កើតយើងក្នុងរូបភាពជាតួអង្គទ្រង់ទាំងប្រុសទាំងស្រីទាំងប្រុសទាំងស្រីទាំងបងមួយទាំងបងប្រាក់ និយាយលេងទេណាទាំងបារ៉ាក់បងបារ៉ាក់បងបួយនិយាយលេងទាំងប្រុសទាំងស្រីពលបងរៀបចំយើងបង្កើតយើងក្នុងភាពរូបតួអង្គទ្រង់បងឲ្យសិទ្ធយើងហើយបងឲ្យសួនច្បារសួនអេដែនផែនដីទាំងមូលរូបរាងសម្ផស្សអំណាចគំនិតពញាតប្រាជ្ញាល្អទាំងអស់ហើយរឿងមួយទៀតបងឲ្យសិទ្ធសេរីភាពយើងទាំងមូល freedom men freedom to choose សិទ្ធសេរីភាពនិងសម្រេចការសម្រេចធ្វើតាមព្រះអង្គសម្រេចប្រឆាំងព្រះអង្គបងឲ្យស្នាដៃបងបង្កើតស្នាដៃសកលលោកទាំងមូលឲ្យយើងមានសិទ្ធមានសិទ្ធសេរីភាពនិងដោយតាមព្រះអង្គស្មោះអស់ពីចិត្តបួងចិត្តយើងមិនអនាគម អនិច្ចាណាបងប្អូនអើយអំពើបាបនៃសេចក្តីល្បួងសេចក្តីបងប្រាថ្នាគេថំទេសិនហើយនេះសូបីរៀនគឺការល្បួងរបស់មនុស្សហើយការប្រឆាំងរបស់មនុស្សយកសេរីភាពនឹងទៅជន់ឆ្វេងទៅកំទេចចោលទៅកំទេចស្នាដៃព្រះទាំងអស់មើលងាយប្រហិនអ្នកព្រះអញមិនខលជាមួយហែងទេ ស្នាដៃនឹងដែលព្រះអង្គឲ្យនឹងព្រះអង្គឲ្យសិទ្ធនឹងសម្រាប់ការល្អនឹងទៅធ្វើការផ្ទុយពីការល្អគឺការមួយដែលក្បត់ព្រះបំផ្លាញព្រះលទ្ធផលរស្លាប់ស្លាប់មិនស្លាប់តែគាត់ទេណាស្លាប់ទាំងអស់គ្នាគាត់ទីប្រៃប្រពន្ធគាត់កូនចៅទាំងអស់ពិភពលោកទាំងមូលមនុស្សយើងទាំងអស់មកពីគាត់នឹងយើងរលាយទាំងអស់គ្នាមិនត្រឹមតែគាត់សំបីតែផែនដីសំបីសត្វធាតុគាត់ទៅជាជំងឺជាងងសំបីតែពិភពលោកទាំងមូលកំពុងតែយំប្រកាន់សុំឲ
Rồi cháu, sức thông á. Bên tay bấm lại cháu. Bấm lại cháu. Bọn phố này, chúng tôi bằng hai rưu mùi chứ bằng chọc.
ទោះបីជាបុគ្គលនោះហើយមនុស្សទាំងអស់យកសេរីភាពយកកិត្តិយសនឹងមកជន់ឈ្លីមកបំផ្លាញមកមើងងាយព្រះមើងងាយសារដៃព្រះព្រះអង្គមិនចាញ់ឡើយព្រះអង្គមិនចាញ់មនុស្សទេព្រះអង្គមិនចាញ់រូបឯងប្រពន្ធធូលីនឹងទៅប្រហើនដាក់ព្រះមិនបងញាចោលបងកំទេចោលបងសម្លាប់ចោលព្រះអង្គអំពើលទ្ធផលនេះអំពើបាបពិស្លាប់ បងអត់ចាញ់ទេណាអូកុំអោយហ៊ានលោជាមួយព្រះកុំអោយហ៊ានលោជាមួយព្រះនឹងចាញ់ហើយបងទាជាមួយបងមន់បងទាជាមួយដែរជាមួយថ្មហ្នឹងគឺបែកថ្មអីថ្មអីប្រយ័ត្នណាអញបងទាបងមន់ណាអញកុំបើកវិញថ្មហ្នឹងបែកថ្មច្រឡំហើយអានេះគេឡងងងមហាឡងងហើយឆ្លើយឈួតហើយបងមិនចាញ់ទេ ហើយព្រះអង្គក៏មិនសាហាវកូកើដែរព្រះអង្គដាក់ទណ្ឌកម្មមនុស្សឲ្យស្លាប់ឲ្យធ្លាក់អំពើបាបព្រះអង្គមិនខុសខើទេព្រះអង្គត្រឹមត្រូវណាប៉ុន្តែព្រះអង្គមានភាពលក្ខណៈស្មោះសរអាណិតមេត្តាករុណារយសារព្រះគុណព្រះអង្គសុខចិត្តសង្គ្រោះយើងដែលមិនស្រមនឹងទទួលសង្គ្រោះនោះព្រះអង្គបានសង្គ្រោះយើងចេញមកបងប្អូនជ្រាបណា យើងមិនសំណំព្រះអង្គសង្គ្រោះទេព្រោះយើងមេសាប់រួចទៅហើយព្រះអង្គធ្វើស្នាដៃមួយយ៉ាងអស្ចារ្យដើម្បីសេរីល្អព្រះអង្គយើងបំផ្លាញហើយលើនេះដោយសារព្រះគុណព្រះអង្គអំណាចព្រះអង្គយើងដឹងហើយព្រះអង្គមានអំណាចខ្លាំងហើយលើនេះដោយសារសេចក្តីមេត្តាព្រះគុណអនិច្ចអសូរព្រះអង្គបង្ហាញស្នាដៃមួយទៀតបងអត់ ស្នាដៃបងប្អូនដែលចេញមកពីភពពួកជ្រំអំពើបាបស្មោកគ្រោកលើកមុនបងស្នាដៃបងប្អូនបង្កើតពីរបស់ដែលបងប្រកាសថ្មីសឡាងអត់មានអំពើបាបទេអត់មានស្មោកគ្រោកទេអត់មានអីទេបងធ្វើល្អណាស់បងតាណាអូ ណាអានេះគេហៅថាព្រីអូនសឺតាហ្វាយព្រីអូនណាសឺតាហ្វាយទៀតគឺរឿងមួយដែលព្រះអង្គបង្កើតស្នាដៃដែលព្រះអង្គរើសស្រង់ចេញពីរបស់ស្មោកគ្រោកពួកជ្រំមិនត្រឹមស្មោកគ្រោកពួកជ្រំទេនេះព្រះអង្គស្រង់ពីភ្នូខ្មោចពុករលួយស្អុយគ្រប់អូយើងចេះលាបណាលាបខាងក្រៅឲ្យស្អាតណាណា ខំលើកសាច់ដុំលើកដុំដៃហើយរត់ដល់ហោរហូស្អាតណាប៉ុន្តែខាងក្នុងពលរលីហើយមិនយីតដល់រឿងព្រះបន្ទូលនេះរឿងពីស្យ៉ង់ណាបងប្អូន every second ណាបងប្អូន យើង កំពុង តែ decay second term mode of law term mode dynamic law បានន័យថាយើងមនុស្សយើងកំពុងតែរលត់រលាយហើយកោសិកាយើងកោសិកាសែលយើងកំពុងតែដាយកំពុងតែស្លាប់កំពុងរលាយហើយប៉ុន្តែយើងអត់ដឹងទេយើងអូលយដល់លយដល់ខ្ញុំទៅមុខហើយខ្ញុំទៅមុខហើយណាណាប៉ុន្តែមិនតន់ដឹងថា ទៅនិចនោះវាតិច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 គេពីអង់គ្លេសថាយកដេសអស់ហ្នឹងបើណៃកំពុងតែដកដង្ហើមចេញចូលបេះដូងណៃច្បាច់ប្រមាណលានហ្នឹងវាប្រែចិត្តអស់ហើយបងឲ្យយើងប្រមាណលានបងថាអត់ទេថាឲ្យ8លាន 6400 ប៉ុន្មានប៉ុន្មាន 60 ប្រាក់តែប៉ុណ្្នឹងអស់ហើយឥឡូវយើងប្រើអស់ច្រើនណាស់ណាអានេះខ្លះប្រើលឿនជាងទៀតព្រោះគាត់ញាប់ពេកនោះគាត់ខឹងគាត់ក្រៅនៅនោះទៅមុនដាក់បបាក់ ដាក់ឡាមបងមួយមួយដាក់ឡាមួយមួយមិនបានយល់ដឹងមើលតែគាត់ខឹងហ្នឹងហ្នឹងបែរដងគាត់ពុះពុះគេឲ្យដល់មួយម្នាក់គាត់លេងម្ដងប្រាំពុះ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 គេយ៉ាងទៅមកមកវិញគាត់ប្រើលឿនពេកមកថ្នមទេមកមកណាព្រោះអានំបើអាលេខហ្នឹងវាបងកាត់ទុកអឺ បងចាមអរហើយអត់មានទៅមុខទេគេយកស្អីដៃស្អីពីដាក់អាឡិចត្រិកសក់ជុំជុំភាក់មកវិញនឹងបានមកផ្លេទេបើទៅវិញហើយក៏អស់ហើយព្រោះតែស្អីបងប្រូក្រាមនឹងវាយដូចយើងនីលការណាណាវាទៅអស់ហើយខ្ញុំសើពេកបើចង់ប្រាប់រ៉ៃហ្នឹងទៅវិញអានឹងបេះដូងណាបេះដូងណាខ្លួនហ្នឹងហើយប្រាប់តោះព្រះអង្គបានរើសមក ជាសនារៃថ្មីមួយទៀតអស្ចារ្យណាបងប្អូនរើសមកពីកណោភ្នំកណោអស់សំទៅកណោមាសកណោពេជ្រមិនអីទេណាបងទៅរើសនៅកណោលីហើយមកណារបស់លីមកណា
lý hay mà quỳnh và đã chung nếu theo là muộn bóng từ rớt pi liềm muộn ý là cổ mời nghề rèm tú thay dưỡng xung bây giờ ca là ô bò sân dưỡng khóa chiên là muộn là tiếng nó mấy tức tôi mà ca xung bao cổ bao dưỡng là mấy tức bà bò này tôi dưỡng là bóng màn rớt pi li hay máu nó li hay máu quỳnh li hay máu quỳnh gây xa thật rẻ bong rơi là mỗi nung mà bằng cao chỉ sang đây, ông bà bong rơi miệng mà bằng cao chỉ mà cốt, bà thăm mà na thế, bà bong vô lìa máu ngon mà thôi chỉ mà cốt hơi miếng tầm lấy cái bộ chỉ mà cốt nữa, mà hiện ba này ba tới bảy tê, sắp tê là bong nung khai chưa là bong mũi đỏ rung rưng cái bộ chỉ miệng chân, ní hai bàn hai thà chỉ sang đây, nghe sang đây, nước con ta là phải là cầm tiền. ផលិតកម្មនេះស្នាដៃណាបងប្អូនស្នាដៃនេះហេតុអ្វីបានអស់ចាំហើយពីព្រោះទីមួយព្រះអង្គមានអំណាចទីពីរព្រះអង្គស្រឡាញ់ព្រះអង្គសំណោះហើយព្រះអង្គមិនមែនដាក់យើងចោលនៅក្នុងសេរីភាពរបស់យើងផ្ទាល់ទៀតទេខ្ញុំនេះមិនមែនជាខ្ញុំទៀតទេខ្ញុំមិនមែនសោយរឿងនៅក្នុងសួននេះដែរទៀតទេខ្ញុំមិនមែនជាស្ដេចទេខ្ញុំនៅក្នុងព្រះគ្រីស្ទ ទ្រង់បានបង្កើតខ្ញុំយើងទាំងអស់នេះជាស្នាដៃទ្រង់នៅក្នុងព្រះគ្រីស្ទពាក្យក្នុងព្រះគ្រីស្ទមកមកជាឃ្លាមួយដែលមានអំណាចមានប្រពរមានប្រពៃមានសង្ឃឹមមានប្រជេស្តាបងឲ្យសិតយើងយើងកំ្លាញ់បងឲ្យសេរីភាពយើងយើងជន់ឆ្លីបងឲ្យព្រះយេស៊ូវគ្រីស្ទជាអ្នកគ្រប់គ្រងជាម្ចាស់ជាម្ចាស់ ជារូបកាយអង្គទ្រង់នោះយើងបានសុខសាន្តទៅវិញអ្នកដែលអស់សេរីភាពគេថាអូណែជឿជ្រុលណែងងប់ពេកអូនៅក្រោមសេរីភាពណាព្រះយេស៊ូវឯណែព្រះប្រាំងព្រះរិកាំងអីអូដល់ស្ដាប់តែពេកនឹងស្ដាប់អ្នកដែលអស់ឃើញសេរីភាពអ្នកនោះមានសេរីភាពអស់កាជានិច្ច អ្នកដែលមានសេរីភាពនៅក្រៅរូបកាយព្រះអង្គក្រៅពីព្រះអង្គក្រៅសេចក្តីគ្រប់គ្រងរបស់ព្រះជាម្ចាស់នោះអ្នកនោះមានសេរីភាពលើខ្លួនឯងមិនខុសពីសេរីភាពពុកម្ដាយយើងទេការគាត់ដែលគ្មានបាបសោះដែលគាត់បង្កើតព្រះអង្គដាក់នៅសູ່នៃដែននោះសេរីភាពធ្លាក់ប៉ុណ្ណឹងឯងត្រង់មកយើងនៅឯដែនណាយកអត់មានឯដែនទៀតទេបាទយើងមានត្រឹមតែ AI បងយើងសេរីភាពយើងរបៀបយើងនៅក្នុងលោកកៃកំពុងតែស្មោកគ្រោកនេះចាំមើលចឹងណាបងប្អូនសេរីភាពនៅក្នុងសູ່នៃដែនធ្លាក់ទៅហើយត្រង់សេរីភាពនៅក្នុងប្រែតនរកយើងរស់នៅលោកកៃទៅបាត់ហើយសូមជ្រាបឡងយើងនៅក្នុងព្រះគ្រីស្ទយើងនៅក្នុងព្រះគ្រីស្ទសម្រាប់ទីមួយនាំយកសេរីល្អទៅព្រះនាំយកសេរីល្អទៅថ្វាយព្រះយេស៊ូវគ្រីស្ទជារូបកាយ អង្គទ្រង់ដែលយើងនៅក្នុងរូបកាយទ្រង់យើងខ្ញុំពាក្យព្រះអង្គណាយើងនាំយកសេរីល្អទៅថ្វាយដោយខាការបងរៀបចំឲ្យយើងប្រព្រឹត្តល្អស្កាល្អសេរីល្អថ្វាយទ្រង់ទី2យើងនៅក្នុងបកាយព្រះអង្គសម្រាប់ធ្វើការល្អប្រព្រឹត្តដើម្បីថ្នមថ្នាក់ដើម្បីនឹងយកអាសារូបកាយទ្រង់បងប្អូនយើងនាំយកការថ្នមថ្នាក់អណិតអសូរស្រឡាញ់រូបកាយទ្រង់ថែរក្សាទេចឹងមិនខ្ញុំថាអរគុណព្រះអង្គណាដែលបងប្អូនខ្ញុំស្មោះត្រង់បូជាថែរក្ស
ក្រុមណាប្រទេសណាតំបន់ណាដែលគេជឿព្រះនោះហើយរៀបកាយព្រះអង្គដូចយើងដែរដូច្នេះមិនថាបងប្អូនតឡម៉ៅនេះបានជួយខ្លួនតម៉ៅបានជួយប្រកាសមិនមែនទេបើបងប្អូនយើងត្រូវការទីហោថាបងប្អូនយើងត្រូវការមូទៅទៅនោះពុនប៊ីចឆ្ងាយបន្តិចពីយើងហើយជឿព្រះអង្គហើយទៅពាហានហ្នឹងគេជឿព្រះអង្គហើយអីចឹងណាល្អណាស់ប្រសើរណាទៅចុះ មានបងឲ្យពីរំលឹកកាយបងដែរអូនមិនខុសទេមិនខុសទេខ្ញុំមិនមែនថាអូគ្រូអាតែកន្លែងគាត់រូបកាយតែកន្លែងគេសើបដាសាខ្ញុំសូមឆ្លើយពីរផែងចឹងដឹងហឹមពួយពីរមិនមែនទេបងប្អូនឲ្យតែយើងជឿព្រះគ្រីស្ទតាមគោលលទ្ធិអេពីសូ២8ដល់10នោះឯង
ហើយសូមអញ្ជើញទៅចុះបើសិនជាបងប្អូនយើងមានវទាហរណ៍ទៅបងហៅឲ្យទៅនឹងធ្វើជាស្អីទៅណាមិនដឹងទេណាបាទតោះចុះមានបងហើយមានបងហើយខ្ញុំក៏សូមជូនពរសូមអរព្រគុណនៃព្រះវរបិតាហើយសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទហើយនឹងការកំសាន្តប្រកបនៃព្រះវិញ្ញាណបរិសុទ្ធគង់ទៅលើបងប្អូនទាំងអស់គ្នា ព្រមទាំងបើសិនជាបងប្អូនណាត្រូវចាក់ចេញលាទៅភៀបផ្សេងតំបន់ផ្សេងជីវិតថ្មីសូមមេត្តាចូលរាល់រូបកាយព្រះយេស៊ូវគ្រីស្ទសូមឲ្យប្រគុណនៃព្រះជាម្ចាស់ទូកំពុកព្រះបរិសុទ្ធសូមឲ្យសេចក្តីស្រឡាញ់មេត្តារបស់ព្រះយេស៊ូវគ្រីស្ទសូមឲ្យការប្រកបការលោកជាព្រះបរិវេណរបស់គង់ទៅលើបងប្អូនដែលចេញទៅផងដែរ ខ្ញុំសូមចូលរួមជាមួយលោកគ្រូផងដែរអរគុណព្រះអង្គយើងមានពោណាថ្ងៃនេះដែលយើងបានឮព្រះបន្ទូលព្រះអង្គនៅថ្ងៃអធិប្បាយតាមរយៈលោកគ្រូរបស់យើងតាមទីនេះខ្ញុំសូមអរគុណព្រះអង្គដែលព្រះអង្គបានថែរក្សាយើងដែលយើងបានឮហើយថាតាំងពីដើមមកតាំងពីយើងចាប់ដើមមកជួបជុំគ្នានៅឆើតជាមួយបងប្អូនហើយជាមួយលោកគ្រូយើងឃើញមានការឧបសគ្គឯច្រើនប៉ុន្តែដោយព្រះគុណព្រះអង្គគឺយើងបាន យើងបានរត់ទៅសត្វថ្ងៃនេះគឺអ្វីៗគឺជាប្រគុណព្រះអង្គបានផ្ដល់ឲ្យយើងដូច្នេះសូមអរគុណព្រះអង្គសូមបងប្អូនក្រោកឈរឡើងដើម្បីយើងអធិដ្ឋានបញ្ចប់នៅកម្មវិធីនៅថ្ងៃនេះអរព្រះអង្គបងប្អូនចាស់ទូលបង្គំសូមអរព្រះគុណទ្រង់ពីប្រគុណដ៏អស្ចារ្យដ៏ធំដែលទ្រង់បានប្រទានដល់កូនទាំងអស់គ្នាតាំងពីដើមមករហូតដល់ពេលនេះកូនមានតែអរគុណព្រះអង្គមានតែលើកតម្កើងព្រះអង្គ បាទព្រះអង្គជាព្រះដែលមានអំណាចព្រះអង្គជាព្រះដែលមានសេចក្តីស្រឡាញ់ព្រះអង្គជាព្រះរស់ដែលគង់សពថ្ងៃទូបង្គំសូមអរគុណទ្រង់ណាទូបង្គំសូមអរគុណពីព្រះបន្ទូលដែលទ្រង់បានបង្រៀនកូនតាមរយៈអ្នកអំរើទ្រង់ឲ្យកូនទាំងអស់គ្នាបានឮព្រះបន្ទូលពិតពីប្របោមាត់ទ្រង់ពិតដែលទ្រង់បានប្រទានឲ្យកូនឮនៅថ្ងៃនេះទូបង្គំសូមអរគុណទ្រង់ សូមអរគុណទ្រង់ដែលទ្រង់បានថែរក្សាឆើយរបស់ទ្រង់នៅទីនេះបានថែរក្សាក្រុមជំនុំរបស់ទ្រង់នៅទីនេះឲ្យមានសេចក្តីសុខសាន្តឲ្យមានសេចក្តីតស៊ូសេចក្តីមោះមុតដើម្បីនឹងបម្រើទ្រង់ទៅមុខទៀតទូលបង្គំសូមអរគុណទ្រង់ណាទូលបង្គំសូមអរគុណដែលទ្រង់បានអនុញ្ញាតដែលទ្រង់បានជ្រើសរើសកូនដែលជាមនុស្សមានបាប ដែលមានសន្តិទទួលប៉ុន្តែដោយសេចក្តីស្រឡាញ់មេត្តារបស់ទ្រង់ទ្រង់បានរើសកូនទ្រង់បានឲ្យសេចក្តីប្រទានដល់សេចក្តីសង្គ្រោះដល់កូនទាំងអស់គ្នាទ្រង់បានប្រមូលកូនទុកនៅក្នុងព្រះវិហាររបស់ទ្រង់ហើយមិនត្រឹមប៉ុណ្ណឹងទ្រង់បានថែរក្សាកូនហើយទ្រង់បានប្រទាននៅអំណាចឲ្យកូនបានផ្សាយពីព្រះនាមទ្រង់បានផ្សាយពីព្រះបន្ទូលទ្រង់ដល់អ្នកដទៃទៀត ទូបង្គំសូមអរគុណទ្រង់ណានៅពេលនេះដែលទូបង្គំបានបែកគ្នាទៅសូមព្រះជាម្ចាស់ថែរក្សាឲ្យគង់ជាមួយកូនហើយបន្តសេចក្តីមេត្តាដល់កូនទាំងអស់គ្នាឲ្យកូនបានមានការស្មោះត្រង់ជាមួយទ្រង់ឲ្យកូនមានអំណាចដើម្បីនឹងបម្រើទ្រង់ដើម្បីនឹងថែរក្សាក្រុមជំនុំទ្រង់នៅទីនេះប្រយោជន៍ឲ្យទូបង្គំទាំងអស់គ្នាបានទៅសារទ្រង់ឲ្យអស់ពីចិត្ត ទូបង្គំសូមអរគុណទ្រង់ណាស់នៅពេលដែលទូបង្គំបែកនេះទៅឲ្យអ្វីៗដែលទូបង្គំធ្វើឲ្យបានជាទីលើកសរសើរដំណើរដល់ព្រះនាមរបស់ទ្រង់សូមស្រីល្អជួយមានដល់ទ្រង់ទូបង្គំសូមថ្វាយនៅសេចក្តីទិដ្ឋាននៅក្នុងព្រះអង្គម្ចាស់ព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនសូមស្រីល្អជួយមានដល់ទ្រង់ហើយសូមអង្គប្រទានពរបងប្អូនទាំងអស់គ្នារហូតដល់យើងបានជួបជុំគ្នានៅទីក្រោយទៀត